នោះមានរឿងទៀតហើយដោយសុភាថាអត់ខ្លាចសេដ្ឋកិច្ចធ្លាក់ចុះទេប៉ុន្តែខ្លាចបំផុតគឺមនុស្សល្បិចកលបងប្អូនជាទីគោរពរាប់អានប្រព័ន្ធជាមួយនឹងតារាសម្ដែងស្រីនៅក្នុងពេលថ្មីថ្មីនេះរូបនាងបានបង្ហាញរឿងដ៏គួរឲ្យចាប់អារម្មណ៍ស្ទើរតែនឹកស្មានមិនដល់មួយប្រព័ន្ធជាមួយនឹងល្បិចកលរបស់មនុស្សដែលសុទ្ធសឹងតែជាការលួងលោមចុងក្រោយគឺជាល្បិចនឹងដើម្បីទទួលបានប្រយោជន៍នឹងក៏ដូចជាធ្វើឲ្យប៉ះពាល់យ៉ាងណាមិញរហូតមកទល់នឹងពេលបច្ចុប្បន្ននេះការរៀបរាប់នៅលើបណ្ដាញសង្គមរបស់តារាស្រីរូបនេះខ្លាយទៅជាទីចាប់អារម្មណ៍ថ្មីថ្មីនេះដូចសុភាបានចេញមុខនិយាយចំចំកាលពីថ្ងៃទី12ខែកញ្ញាមិនខ្លាចទេអារឿងសេដ្ឋកិច្ចធ្លាក់ចុះគឺមិនខ្លាចហ្មងតែបារម្ភច្រើនទេដែលរឿងខ្លាចបំផុតគឺនៅក្នុងឆាកជីវិតរបស់មនុស្សដូចសុភានាងបានថាសេដ្ឋកិច្ចធ្លាក់ចុះមនុស្សខ្លះហានរឿងមួយប្រឹងប្រែងរកស៊ីបន្តិចនឹងក៏ដូចជាឡើងវិញហើយតែបើមនុស្សល្បិចកិច្ចកលធ្វើខ្លួនកំសត់គឺគ្រោះថ្នាក់ណាស់អ្នកមេម៉ាយកូនមួយរូបនេះបានបន្ថែមទៀតថាមនុស្សឆ្អិនក្បាលស៊ីក្បាលឆ្អិនកន្ទុយស៊ីកន្ទុយទៅជាមនុស្សគួរឲ្យខ្លាចពិតប្រាកដហើយតាមបទពិសោធន៍ជីវិតរបស់មនុស្សដែលធ្វើបាបយើងគឺបានមានតែអ្នកនៅចិត្តយើងបំផុតគឺពិតជាគ្រោះថ្នាក់ខ្លាំងណាស់ដោយសុភាថែមទាំងរំលឹកអំពីបណ្ដាំរបស់ម្ដាយរបស់នាងនៅពាក្យស្លោកមួយថាកំពត់ស្រឡៅកំប្រដៅស្រីខូចឬក៏ពាក្យនេះចងចាំជាប់ជានិច្ចដូចសុភានាងមិនបញ្ជាក់ថាអ្នកណាធ្វើបាបនាងនោះឲ្យឈឺចាំហើយខ្លាចមនុស្សដល់ថ្នាក់នឹងឡើយក៏ប៉ុន្តែតាមការរៀបរាប់របស់អ្នកនាងថាគឺជាមានអ្នកធ្វើឲ្យនាងអាក់អន់សពន់ចិនដូចជាគូស្នេហ៍ដែលផ្ដល់មេរៀនជីវិតដល់នាងទើបនាងបានសង្កត់ធ្ងន់ថាមនុស្សចាក់គួយក្រោយខ្នងនៅក្បែរខ្លួនតាមការបង្ហាញខ្សែចុងក្រោយនេះរបស់ដូចសុភាគឺពិតជាមានការប្រែប្រួលស្ទើរតែមិនគួរឲ្យជឿពីព្រោះថានាងឡើងគីឡូនិងបែកសាច់ផ្ទុយពីកាលពី20ឆ្នាំមុនស្រឡះគឺនាងស្រីស្អាតដែលតែងតែលេចត្រដែតតាម MV ធ្វើឲ្យប្រុសនឹងក៏ដូចជាអ្នកក្រៅមួយចំនួនតែងតែជ្រួលយោបល់នឹងសម្រស់របស់នាងខ្លះថាសុភាបានបណ្ដោយឲ្យខ្លួនធាត់ជ្រុលនឹងខ្លះទៀតថាតារាខ្លះមានអាយុស្របាលនាងដែរតែពួកគេនៅតែមានសម្រស់ផូផង់ស្អាតខ្ជូនក៏ប៉ុន្តែគឺដូចជាពេជ្រសេរីរតន៍ដួងសូលីដានឹងជាដើមគឺមិនដែលធ្លាក់សម្រស់ដូចសុភានោះទេបើតាមអ្នកចិត្តដិតរបស់ដូចសុភាបានបង្ហាប់អំពីមូលហេតុដែលអ្នកមេម៉ាយរូបស្រស់រូបនេះគឺឡែកដូចពីមុននោះដោយសារតែនាងមានវិបត្តិស្នេហ៍នឹងចូលចិត្តញ៉ាំប៊ីយ៉ាជាញឹកញាប់ទើបបណ្ដាលឲ្យនាងប្រែប្រួលរាងកាយបែបនេះក៏ប៉ុន្តែសុភាដែលចែកផ្លូវជាមួយនឹងអតីតស្វាមីលោកពៅសេហាមន្ត្រីប៉ូលីសអន្តរប្រវេសច្រកបាវ៉ាត់កាលពីឆ្នាំ2011ដោយទុកឲ្យជីវិតជាស្ត្រីមេម៉ាយចិត្ត13ឆ្នាំមកនេះនៅមានស្នេហ៍មិនធម្មតាព្រោះថាគឺបរោះវ័យចំណាស់ចង់ស្អំបេះដូងរបស់នាងយ៉ាងណាកាលពីឆ្នាំ2016ក៏សុភាគឺនៅតែធ្វើជាស្ត្រីម្នាក់គឺមិនចោលកូននោះទេហើយមិនស្រវាយយកប្តីថ្មីនោះឡើយទោះបីជាចោទថាជាស្ត្រីម្នាក់ដែលជាស្រីរបស់មន្ត្រីធំម្នាក់ឧបត្ថម្ភជីវិតឬក៏សាងនៅក្តីសង្ឃឹមតារាស្រីមួយរូបក៏ធ្លាប់លេចលឺថាគឺត្រូវបានស្រឡាញ់ភេទស្នេហាដូចគ្នាជាច្រើន
តែរហូតដល់អ្នកខ្លះសង្ស័យថានាងស្រឡាញ់ភេទដូចគ្នាជាដើមនោះគឺគ្រាន់តែជាការសង្ស័យយ៉ាងណាជាងមួយទស្សវត្សមកនេះសុភាគឺមិនដែលបង្ហាញគូស្នេហ៍ថ្មីជាសាធារណៈឡើយដោយសារតែនាងវ័យរៀងជ្រេបន្តិចតែសម្រស់នាងនៅតែលិចត្រដែតទើបសុភាវល់មករកអាជីពចាស់កាលពីឆ្នាំ2020ព្រមទាំងធ្វើជាតួម្ដាយរយៈពេលនេះគឺរឿងរឹសចានឹងផ្កាថ្មជាដើមដូច្នោះព័ត៌មាននេះមានប៉ុណ្្នឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like